សូមជម្រាបសួរលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពសូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីការចាប់ឆ្នោតនានំសំណាង639ពីក្រុមហ៊ុនឆ្នោតនានំសំណាងដែលនៅតែបន្តរក្សាទុករង្វាន់ចែកផតទឹកប្រាក់400លានរៀលជូនលោកអ្នកដដែល។ បាទហើយសម្រាប់រីត្រីនេះក៏មិនខុសពីសពឯដងយើងនឹងធ្វើការស្វែងរកអតិថិជនជាបន្តទៀតដែលនឹងមានឱកាសឆ្លងទឹកប្រាក់ចេញផុតពីកម្មវិធីរបស់យើងចាប់ដល់ថាតើបានទៅអតិថិជនដែលតាមបណ្ដាខេត្តក្រុងរូបណាឬមួយក៏ពុំមានទេបន្តិចទៀតយើងនឹងធ្វើការស្វែងរកទាំងអស់គ្នា។ ចាហើយឥឡូវនេះក៏ចង់នឹងថាតើអ្នកឈ្នះរង្វាន់គាត់មកពីខាងណាហើយជាអ្នកណានោះក៏សូមអញ្ជើញគាត់តែម្ដងទៅចាសូមអញ្ជើញ។ ជឿបាទមកខាងក្តារណោះបាទជំរាបសួរគឺជំរាបសួរមិញអរគុណបងស្រីបាទសូមស្គាល់ឈ្មោះត្រូវជាសេដ្ឋានរបស់ខាងណា ខ្ញុំឈ្មោះសុកេជាមកពីភូមិរយ៉ាសកែសង្កាត់ស្ពរទេពក្រុងប្រាមកខេត្តកំពង់ស្ពឺ ខេត្តកំពង់ស្ពឺកំពង់ស្ពឺសបយជាងគេបងដើមថ្នោតណា ជួយដាក់មេក្រូ ចាសបោដើមថ្នោតជាងគេឥឡូវគាត់ប្រកាសឲ្យសបោដើមថ្នោតចឹងកុំភ្លេចត្រូវការថ្នោតទៅស្ពឺបានអរគុណចារីត្រីនេះបងឈ្នះទៅប្រាក់8លានរៀលណាបងចាបងចំណាយអស់ទៅប្រាក់ប្រហែលដែរមុននឹងឈ្នះប៉ុណ្ណឹង ពីរខ្សែ ពីខ្សែលេខខ្លួនឯងឬមួយក៏អ្នកផ្ទះជាអ្នកលេខដែរ ចាអ្នកផ្ទះ ចាតែពីរខ្សែទេយកឈ្នះដល់ហើយចាអរគុណច្រើនដែលបងយកចំណាយដែរចំពោះការផ្ដល់រង្វាន់ពីក្រុមហ៊ុនឆ្នោតនេះដងសំណាង មានអឺមានភាពយុត្តិធម៌ខាងខ្លួនខ្ញុំជាអ្នកត្រូវខ្លួនឯងផ្ទាល់ ចាត្រូវខ្លួនឯងផ្ទាល់ត្រូវរង្វាន់ផ្ទាល់តែម្ដងបងត្រូវឲ្យមានច្រើនចានេះគឺត្រូវរង្វាន់ផ្ទាល់អរគុណច្រើនឥឡូវនេះក៏សូមអញ្ជើញនាយកប្រតិបត្តិរបស់ក្រុមឆ្នោតនេះដងសំណាង Mr. Ole នឹងផ្ដល់រង្វាន់ជូនទៅដល់បងស្រីអ្នកស្ដង បាទបាទនេះនាយកប្រតិបត្តិធ្វើការប្រកួតជារង្វាន់ជូនទៅដល់អតិថិជនរបស់យើងបាទគឺនៅទឹកប្រាក់បាទចំនួន8លានរៀលអញ្ចឹងអតិថិជនគឺមានសិទ្ធិឈ្នះដូចនៅខាងបងស្រីដែរ សំណាងជាមួយនឹងយើងនេះដងសំណាងទៅលោកអ្នកមានឱកាសឈ្នះហើយអរគុណច្រើនចាចាអរគុណសូមអញ្ជើញបងស្រីមកខាងក្រោយយើងនឹងបន្តធ្វើការចាប់ ទីកោទី គ្រាប់លូតូរត់ឈ្នះរង្វាន់ jackpot ជាបន្តព្រោះថាការនេះដងសំណាងធ្វើដំណើរមកកាន់តែឆ្ងាយហើយប៉ុន្តែរកអត់ឃើញម្ចាស់ jackpot ទី2នេះទេ បាទ100 បាទប្រអប់ទី1នៃលេខ checkpoint គឺយើងមានពីលេខ1រហូតដល់លេខ10បាទសម្រាប់ប្រអប់ទី2គឺយើងមានពីលេខ11រហូតដល់លេខ20បាទបើខាងជឿសិនទៅបាទតម្លៃប្រអប់ទី3គឺយើងមានពីលេខ21រហូតដល់លេខ30បាទជូននិងប្រអប់ចុងក្រោយយើងមានពីលេខ31រហូតដល់លេខ39បាទចាក់ចូលទៅបាទ អរគុណច្រើនចាសូមអនុញ្ញាតបងកោគ្រាប់លូតូចាកោសិនមកចាអរគុណចានេះខ្ញុំសូមបង្វិលឲ្យមុននឹងយើងធ្វើការចាក់ស្នោចាឥឡូវនេះក៏សូមមួយសហការីចាក់ស្នោតែម្ដង បាទហើយសម្រាប់ព្រឹត្តិនេះបាទបងស្រីទិញអស់ប្រហែលខ្សែទៀត ចាទិញអស់4ខ្សែ ចង់បានប្រហែលរយលានទៀត បាន400រៀល បាទចុះបើចាត់បើសិនជាចង់បានចុះខ្ញុំបានអី ចាព្រោះថារង្វាន់ jackpot នេះគឺលោកអ្នកអាចឈ្នះបានគ្រប់គ្នាគ្រាន់តែធ្វើការផ្សងសំណាងប៉ុន្តែគាត់ថាសំណាងបានទៅលើអ្នកណាគឺអត់ទាន់ដឹងទេ បាទ ចា អញ្ចឹង អរគុណច្រើន បាទយើង ចា អាចចាំបានជាមួយការចាប់លេខ jackpot នៅក្នុងរាត្រីនេះ ចាបងស្រីសំខាន់មកខាងមុខបន្តិចមកចាឥឡូវនេះចាលើកដៃឡើង បាទអត់មានលាក់អីក្នុងដៃបងណា ចារួចហើយសូមជើញចាប់មួនមកបាច់កូនទេហើយក៏កុំមើលធំដែរ បាទមើលខាងខ្ញុំមកបាទសម្រាប់លេខ jackpot បាទដំបូងបាទគឺបានទៅលេខ1 ចាលូតូទី បាទឡូតូទី2បានទៅលេខប្រហែលដែរបាទឡូតូទី2គឺបានទៅលេខ2ហេលេខរៀងល្អលេខ1លេខ2មកលេខ3មកទៀតមក 2ចាលូតូទី3 បាទឡូតូទី3គឺបានទៅលើលេខបាទ19បាទឡូតូទី4បាទបានលេខប្រហែលដែរបាទគឺបានទៅលើលេខ27បាទបាទឡូតូទី5បាទបានទៅលើលេខប្រហែលដែរគឺបានទៅលើលេខ7បាទ លូតូចុងក្រោយទី6 2ហ៎ បាទ7បាទគេអត់6បាទគេ ត្រូវមកមកលេខទៀតបាន2ហ៎ ពីរទេនេះដងសំណាងទេតែមួយតងទេចា គឺបានទៅលើលេខបាទ29បាទ ចាអរគុណអរគុណបងស្រីសម្រាប់បានវគ្គក្រោយយើងជួបគ្នាជាបន្តចាកុំភ្លេចសែកបងកុំភ្លេចសែកចាអរគុណ ស្អីទេបាទអរគុណដល់ខ្ញុំបានជម្រាបជូនជាមួយលេខ jackpot សាជាថ្មីម្ដងទៀតគឺបានទៅលេខ1លេខ2លេខ19លេខ27លេខ7និងលេខ29 ចាអរគុណច្រើនឥឡូវនេះយើងធ្វើការចាប់រង្វាន់លេខសំណាងទៅប្រាក់8លានរៀលជាបន្តទៀតជូនទៅដល់អតិថិជនចាឥឡូវនេះចាប់នៅកលេសប្រមាណយើងខ្ញុំទាំងពីរអ្នកក៏សូមរាប់ជូនតែម្ដង1 2 3 បាទ ឥឡូវនេះចង់ដឹងថាតើបានទៅអតិថិជននៅតាមបណ្ដាខេត្តណាសម្រាប់លេខសំណាងហើយជួយនៅក្នុងឱកាសនេះក៏សូមជម្រាបជូនទៅដល់អស់លោកអ្នកដែលចង់លេងជាមួយ Spotify បាទគឺអាចលេងបានបាទសម្រាប់ប្រព័ន្ធ Smart Phone ដែលគ្រាន់តែចូលទៅកាន់ប្រអប់សំទុះចូលទៅកាន់ Run Music សរសេរ 1P សម្រាប់មួយខ្សែ 10P សម្រាប់10ខ្សែឬខ្ញុំទៅកាន់លេខ6639បាទឥឡូវនេះសម្រាប់លេខសំណាងនៅក្នុងរាត្រីនេះគឺបានហើយបានទៅលើលេខ120និង26បច្ចេកជនសាស្ត្រថ្មីគឺបានទៅលើលេខ120និង26 ចានៅថាមានរង្វាន់ចែកផតទឹកប្រាក់400លានរៀលមានអ្នកឆ្នះដែរឬក៏នោះបន្តទៀតជួបគ្នាជាបន្តទៀតខណៈនេះយើងខ្ញុំទៅពីអ្នកសូមអនុញ្ញាតសម្រាប់មួយផ្លែសិនលោកអ្នកជាទីគោរពរង្វាន់ចែកផលទឹកប្រាក់400លានរៀលរបស់នាយរំសំណាង639នៅក្នុងរាត្រីនេះគឺ គឺមិនមាននោះទេ អរគុណច្រើនកុំភ្លេចបន្តផ្សងសំណាងជាបន្តទៅដល់នេះយើងឈានចូលទៅដល់ការចាប់ឆ្នោត P5 ក៏សូមបញ្ជាក់សម្រាប់ដំណឹងថ្មីមួយទៀតសម្រាប់ P5 លោកអ្នកបន្ទាប់ពីធ្វើការផ្សងសំណាងតាមបណ្ដាភ្នាក់ងារហើយខលទៅកាន់ទូរស័ព្ទហើយលោកអ្នកអាចធ្វើការផ្ញើសារចាឲ្យងាយងាយតែម្ដងសម្រាប់លោកអ្នកដែលប្រើប្រាស់ប្រព័ន្ធទូរស័ព្ទ Smart Mobile និង Smartphone គ្រាន់តែចូលទៅកាន់ Line Message ចុច 1P ផ្ញើទៅកាន់6639សម្រាប់ការទិញមួយខ្សែចុចរហូតចាចុច 10P ចាប់ផ្ញើ6ទៅទៅ6639សម្រាប់ការទិញរហូតដល់ទៅ10ខ្សែហើយសម្រាប់លោកអ្នកដែលចង់បានរង្វាន់ jackpot 6ខ្ទង់របស់ Pick Five រង្វាន់ទឹកប្រាក់200លានរៀលគ្រាន់តែចូលទៅកាន់ Line Message ហើយចុច 1J ផ្ញើទៅកាន់6639សម្រាប់ការទិញមួយខ្សែ 2J 3J 4J រហូតដល់ 10J ផ្ញើទៅកាន់6639សម្រាប់ការទិញរហូតដល់ទៅ10ខ្សែឥឡូវនេះយើងបន្តទៅចាប់រង្វាន់ Pick Five ជាបន្តក៏សូមអញ្ជើញសហការីទាំង4រូបនិងសូមអញ្ជើញបងស្រីដែលបានឈ្នះពីឆ្នាំនេះនំសំណាងចាសសូមអញ្ជើញ បាទចង់ដឹងថាតើទឹកប្រាក់បាទ jackpot ក៏ដូចជា P5 បាទទាំងប្រាក់ខ្សែតើមានអតិថិជនឈ្នះឬក៏អត់ទេ ចាអរគុណច្រើនសូមអនុញ្ញាតលើកគ្រាប់លូតូឡើងប្រអប់នីមួយៗយើងមានពីលេខ0ដល់លេខ9 បាទ ចាចាទាំងអស់គឺ5 5 5ធុងចាសូមអញ្ជើញចាក់ចូលតែម្ដង ហើយក្នុងមួយខ្សែតម្លៃត្រឹមតែ1000រៀលតែប៉ុណ្ណោះលោកអ្នកមានឱកាសឈ្នះរហូតដល់ទៅ15ដងឯណោះបាទឈ្នះ5លេខចំនួន5ដងបាទរង្វាន់រូបចិត្ត3លេខបាទចំនួន5ដងនិង2លេខចំនួន5ដង ចាសូមអនុញ្ញាតកោគ្រាប់លូតូហើយយើងនឹងធ្វើការចាក់ស្នោមកស្រីអត់ទេកោសិនចាចាអរគុណចាសូមអញ្ជើញចាក់ស្នោតែម្ដង បាទបន្ទាប់ពីចាក់ស្នោលុបលេខយើងនឹងធ្វើការចាប់សម្រាប់ P5 នៃខ្សែទី1ដែលទឹកប្រាក់ចំនួន1លានរៀលបាទពេញហើយណា ចាអរគុណច្រើនចាចា OK អរគុណឥឡូវនេះសូមចេញបឋមទាំងអស់គ្នាយើងនឹងបង្វិលចាប់ឆ្នោត Pick 5ខ្សែទី1ចាសូមបង្វិល បាទបន្ទាប់ពីបង្វិលយើងនឹងចាប់បាទក្រុម ចា ក្រុមលូតូទី1 ចាសូមចាប់តែម្ដង បាទឥឡូវនេះសម្រាប់ Pick 5នៃខ្សែទី1ក្រុមលូតូដំបូងគឺបានទៅលើលេខបាទលេខ5លេខ9លេខ4លេខ6និងលេខ8 ចាអរគុណសម្រាប់ក្រុមលូតូចូលវិញចាឥឡូវនេះបន្តទៅចាប់ Pick 5ខ្សែទី2សូមបង្វិល បាទខ្សែទី2នឹងប្រាក់ចំនួន2លានរៀល ចាសូមចាប់ បាទក្រុមម៉ូតូដំបូងនៃខ្សែបាទទី2គឺបានទៅលើលេខបាទលេខ2លេខ2លេខ1លេខ9និងលេខ3 ចាអរគុណសម្រាប់ក្រុមលូតូចូលបន្តទៅចាប់ Pick 5ខ្សែទី3សូមបង្វិល ហើយប្រាក់3លានរៀលសម្រាប់ខ្សែទី3នៃ P5 នេះបាទឥឡូវនេះ ចាសូ ចាប់ មចាប់តែម្ដង បាទក្រុមម៉ូតូដំបូងបាទគឺបានទៅលើលេខបាទលេខ3លេខ1លេខ5លេខ6និងលេខ8 ចាអរគុណច្រើនបន្តទៅចាប់ Pick 5ខ្សែទី4ចាសម្រាប់ក្រុមលូតូចូលហើយសូមបង្វិលតែម្ដង តែប្រាក់4លានរៀលទៀតហើយសម្រាប់ខ្សែទី4 ចាសូមចាប់ បាទឥឡូវនេះសម្រាប់ក្រុមម៉ូតូដំបូងគឺបានទៅលើលេខបាទលេខ1លេខ8លេខ3លេខ5និងលេខ5 ចាអរគុណចាឥឡូវនេះដាក់ក្រុមលូតូចូលចាប់ Pick 5ខ្សែទី5សូមបង្វិល បាទខ្សែទី5ជាខ្សែដៃរភើបសម្រាប់អតិថិជនរបស់យើង ចាសូមចាប់តែម្ដង ឥឡូវនេះបាទសម្រាប់ក្រុមម៉ូតូដំបូងគឺបានទៅលើលេខបាទលេខ4លេខ7លេខ2លេខ1និងលេខ1 ចាអរគុណឥឡូវនេះសូមដាក់ក្រុមម៉ូតូចូលយើងចាប់រង្វាន់ jackpot លេខខ្ទង់ទី6ផ្ដល់ផ្ដល់កិត្តិយសចាប់ដោយបងស្រីតែម្ដងចាប់បងស្រីសូមចាប់ក្រុមម៉ូតូមួយចុងក្រោយ បាទគេទៅយក jackpot 200លានរៀល 200លានរៀលសង្ឃឹមថាមានអ្នកឈ្នះ ចាអរគុណច្រើនរង្វាន់ jackpot ខ្ទង់ទី6របស់ P5 ខ្សែទី5បានទៅលើលេខ9ចាអរគុណចាប់បងស្រីសម្រាប់ក្រុមម៉ូតូចូលអរគុណសត្វត្រីឲ្យសម្រាប់បានអរគុណបងស្រីជម្រាបលា បាទអរគុណលោកអ្នកជាទីគោរពឥឡូវនេះជាមួយនឹងការចាប់ពីខ្វាយក៏ដូចជាលេខ jackpot នេះបានរកឃើញហើយមិនដឹងថាបានទៅលើអតិថិជនតាមបណ្ដាខេត្តរបស់លោកណាទេហើយខ្ញុំខ្ញុំបាទជម្រាបជូនជាមួយនឹង Quick Find ខ្សែទី1ខ្សែទីថ្មីគឺបានទៅលើលេខ5លេខ9លេខ4លេខ6និងលេខ8ខ្សែទី2បានទៅលើលេខ2លេខ2លេខ1លេខ9និងលេខ3ខ្សែទី3បានទៅលើលេខ3លេខ1លេខ5លេខ6និងលេខ8ខ្សែទី4បានទៅលើលេខ1លេខ8លេខ3លេខ5និងលេខ5ខ្សែទី5បានទៅលើលេខ4លេខ7លេខ2លេខ1និងលេខ1រីឯលេខចេះផុតនៅក្នុងលេខនេះគឺបានទៅលេខ9បាទ ចាអរគុណច្រើនលោកអ្នកជាទីគោរពសម្រាប់ការផ្សាយផ្ទាល់ពីការចាប់ឆ្នោតនីណុំសំណាងពីក្រុមហ៊ុនឆ្នោតនីណុំសំណាងបានមកដល់ទីបញ្ចប់ទៅហើយយើងខ្ញុំទៅពីអ្នកសូមអរគុណចំពោះការគាំទ្ររបស់លោកអ្នកខណៈនេះយើងខ្ញុំរួមទាំងក្រុមការងារសូមអរគុណសូមគោរពលា Còn đây là thấy rồi.